ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបនឹងខ្ញុំម្ដងទៀតហើយចា៎ថ្ងៃនេះខ្ញុំចង់ចែករំលែកពីរបៀបឆាពងទាឲ្យមានរសជាតិជូរអែមផ្អែមឆ្ងាញ់ចា៎មុននឹងមើលពីរបៀបធ្វើជាគ្រឿងផ្សំសូមកុំភ្លេចជួយចុច like share និង subscribe channel របស់ខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំជាបន្តចា៎ឥឡូវកុំឲ្យខាតពេលយូរយើងមើលពីរបៀបធ្វើជាគ្រឿងផ្សំទាំងអស់គ្នាចាជាដំបូងយើងធ្វើការដាក់ស្ងោរពងទាយើងសិនណាចាឲ្យពងទាចំនួន10គ្រាប់ហើយយើងលាងវាឲ្យស្អាតសិនចឹងណាមុននឹងយើងដាក់ស្ងោរវាចាឲ្យចំពោះការស្ងោរនោះគឺយើងទុកវារយៈពេល6នាទីដើម្បីឲ្យវានៅជាប់ផ្នែកចាហើយពងទាយើងបាន6នាទីធ្វើការស្រង់ដាក់ចូលចង្រៃដាក់ទឹកត្រជាក់បែបហ្នឹងមកដើម្បីឲ្យវាចុះកម្ដៅវានៅត្រជាក់សិនដើម្បីយើងងាយស្រួលការបកចាដល់ពេលវាត្រជាក់យើងធ្វើការបកសម្បកពងទាយើងបែបហ្នឹងមកចាយើងបកវាស្អាតមកចាបន្ទាប់ពីយើងបកវាស្អាតហើយយើងចាប់ផ្ដើមធ្វើការដាក់បំពងវាចាហើយចំពោះការបំពងនោះចឹងដែរគឺយើងដាក់ខ្ទះឲ្យក្ដៅហើយយើងដាក់ខ្លាញ់វាទុកខ្លាញ់វាយើងពុះបន្តិចមកដើម្បីពេលដែលយើងចៀនពងទាទៅវាអត់ជាប់ខ្ទះអញ្ចឹងយើងធ្វើការដាក់ពងទាយើងចូលមកបន្ទាប់ពីខ្លាញ់យើងក្ដៅយើងដាក់នឹងរៀបចូលវាអញ្ចឹងមកចាបន្ទាប់ពីយើងដាក់ពងទាចូលទៅយើងឧស្សាហ៍ប្រែវាចុះឡើងបើយើងអត់ប្រែទេពងទាយើងមិនអាចខ្លោចដុំអញ្ចឹងយើងប្រែត្រឡប់ចុះត្រឡប់ឡើងបែបហ្នឹងមកចាឥឡូវពងទាយើងបានជៀនឆ្អិនរួចរាល់ហើយយើងធ្វើការដួសវាដាក់ចានសិនមកចាបន្ទាប់ពីយើងដួសដាក់ចានហើយយើងមកធ្វើការពុះវាជាពីរបែបពងទាយើងជាពីរអញ្ចឹងមកចាឥឡូវពងទាយើងបានពុះរួចរាល់ហើយគឺវាជាប់ក្នុងបែបហ្នឹងចាបន្ទាប់ពីយើងពុះវាហើយទុកវាមួយឡែកសិនទៅយើងមកធ្វើការលាងសម្អាតសាឡាត់យើងដើម្បីដាក់ថតពីខាងក្រោមអញ្ចឹងចំពោះសាឡាត់ហ្នឹងគឺយើងលាងវាឲ្យពី3ទឹកបែបហ្នឹងមកតែហើយយើងស្រង់វាម្ដងមួយអញ្ចឹងមកយើងទុកវាមួយឡែកសិនតោះមកយើងមកធ្វើការចិញ្ច្រាំខ្ទឹមសយើងចាយើងចិញ្ច្រាំវាឲ្យម៉ត់សិនមកបន្ទាប់ពីចិញ្ច្រាំខ្ទឹមហើយយើងចាប់ផ្ដើមធ្វើការបំពងខ្ទឹមយើងហ្នឹងចាបន្ទាប់ពីខ្ទឹមយើងបំពងក្រហមល្អហើយឈ្ងុយបានល្អហើយអញ្ចឹងចាប់ផ្ដើមធ្វើការដាក់ស្ករយើងស្ករសប៊ីចេងទឹកត្រីចាទឹកត្រីយើងចាក់វាចូលមកធ្វើការកូរវាបន្តិចមកយើងធ្វើការចាក់ទឹកអំពិលទុំយើងហ្នឹងបន្ទាប់យើងចាក់អំពិលទុំចូលហើយយើងធ្វើការកូរវាឲ្យរលាយសព្វយើងមកល្អហើយយើងមកធ្វើការដាក់ពងទាយើងឲ្យយើងបានពុះពីមិញហើយហ្នឹងយើងដាក់វាចូលមកទៅយើងដាក់វាចូលយើងធ្វើការកូរវាច្បល់ថ្នមទៅទៀតមកឲ្យវាបែកពងទាចាឥឡូវពងទាយើងបានឆ្អិនរួចរាល់ហើយចាបន្ទាប់ពីវាឆ្អិនហើយយើងធ្វើការដួសដាក់ចានមកបន្ទាប់ពីយើងដួសដាក់ចានមកហើយយើងចាប់ផ្ដើមធ្វើការមកហាន់ទឹកខ្ទឹមហើយនិងម្ទេសចាបន្ទាប់ពីយើងហាន់ទឹកខ្ទឹមនិងម្ទេសរួចរាល់ហើយយើងមកធ្វើការរោយដាក់ពីលើពងទាយើងនឹងដើម្បីបន្ថែមក្លិនឲ្យវាកាន់តែឈ្ងុយឆ្ងាញ់មកល្អចាឥឡូវពងទាឆាជូរអែមយើងបានរួចរាល់ហើយចាបើសិនជាពុកម៉ែបងប្អូនមានសំណួរអីអាចខមមិនសួរនៅខាងក្រោមបានចាជាចុងក្រោយសូមជូនពរដល់បងប្អូនទទួលទានមានបានសុខភាពល្អហើយសម្រាប់គ្រប់ភារកិច្ចដែលបងប្អូនប្រាថ្នាចាជាចុងក្រោយសូមអរគុណសម្រាប់ការតាមដានទស្សនានៅចំណែករបស់ខ្ញុំសូមកុំភ្លេចជួយចុច like share និង subscribe channel របស់ខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំតទៅចាជាចុងក្រោយសូមអរគុណសូមជម្រាបលា